Ok, សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel K មនី Online ទៀតហើយ Ok ថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីទេដែលចង់ចែកមនីពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការរកលុយបញ្ចូលការទូរស័ព្ទជាមួយនឹងកម្មវិធីហ្នឹង Ok គឺយើងនេះកម្មវិធីមួយនេះដែលខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការរកលុយដើម្បីទុកបញ្ចូលការទូរស័ព្ទទាំងអស់គ្នា Ok តោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលមកកាន់ Play Store បាទពុកម៉ែបងប្អូនដល់គ្នាមកគឺសើចឈ្មោះមួយនឹងទៅអូខេហើយនៅពេលដែលសើចឈ្មោះមួយនឹងហើយគឺពុកម៉ែបងប្អូនដល់គ្នាអាចចុចដំឡើងកម្មវិធីមួយនឹងបានហ្នឹងហើយដោយសារតែខ្ញុំបានដំឡើងកម្មវិធីនឹងរួចអញ្ចឹងខ្ញុំធ្វើការចុចចូលទៅក្នុងកម្មវិធីមួយនឹងតែម្ដងអូខេអញ្ចឹងនៅពេលដែលយើងចូលទៅក្នុងកម្មវិធីមួយនឹងយើងធ្វើការនេះយើងចុចពាក្យថា sign up នៅខាងក្រោមនេះទៅអូខេយើងបើយើងមាន account យើង log in ទៅឬក៏យើងអាចវាវាបានក៏បានដែរវាអញ្ចឹងយើងចុចពាក្យ sign up ទៅអូខេនៅពេលយើង sign up ហើយគឺមេក៏បានអូខេដាក់ Facebook ក៏បានដែរអូខេហ្នឹងហើយហើយ Facebook គឺ log in not card ឯងអញ្ចឹងយើង log in ជាមួយ Gmail វិញអញ្ចឹងពួកបងប្អូនអ្នកនេះចុចពាក្យ queue ក្រុមនេះទៅហ្នឹងហើយដោយសារខ្ញុំទើបទៅ log in មួយ Gmail អញ្ចឹងចុចតាមគេទៅ Q Hello Hello វាទៅគឺវានឹងចូលទៅក្នុងកម្មវិធីមួយនឹងតែម្ដងអូខេហើយអញ្ចឹងនេះគេដាក់សូមស្វាគមន៍មកហ្នឹងហើយអញ្ចឹងគឺយើងគ្រាន់តែឆ្លើយសំណួរនៅខាងលើហ្នឹងទៅគឺយើងនឹងអាចទទួលបានលុយទៅតាមហ្នឹងហើយតើនៅតំបន់របស់អ្នកអាកាសធាតុយ៉ាងម៉េចដែរអូខេអញ្ចឹងក៏យើងឆ្លើយទៅនៅតំបន់យើងអាកាសធាតុម៉េចគឺយើងឆ្លើយតាមហ្នឹងទៅអូខេអត់បញ្ហាទេបើយើងឆ្លើយខុសក៏អត់បញ្ហាឆ្លើយត្រូវក៏អត់បញ្ហាដែរអញ្ចឹងយើងឆ្លើយនេះទៅហើយចុចពាក្យខាងក្រោមទៅឡើងបរិយាកាសខាងក្រៅអូខេហ្នឹងហើយយើងចុច next មកហើយចុច confirm មកអូខេហ្នឹងហើយចុច next ទៀតមកចុច confirm ទៀតមកឲ្យនេះទៅអូខេនិយាយទៅបើកន្លែងហ្នឹងបើសិនយើងឆ្លើយត្រូវគឺយើងទូបានលុយនៅក្នុងហ្នឹងហើយតែបើយើងឆ្លើយអត់ត្រូវគឺយើងអត់អាចទទួលបានលុយបានទេអូខេហ្នឹងហើយអញ្ចឹងនេះគេប្រាប់ពីរបៀបមើលលុយហើយនេះបើសិនយើងបានលុយបានអីគឺវានៅកន្លែងនេះអញ្ចឹងយើងអាចយកលុយហ្នឹងទៅបញ្ចូលកាតទូរស័ព្ទបានអញ្ចឹងពួកបងប្អូនអ្នកនាងប្អូនអ្នកនាងអាចទៅមើលកន្លែងធនាគារដែលដកលុយបានហើយអាចទៅមើលកន្លែងបញ្ចូលកាតទូរស័ព្ទបានអញ្ចឹងពួកបងប្អូនអ្នកនាងសូមចុចអសរ Q ហ្នឹងមកដែលខ្ញុំគូសហ្នឹងមកហ្នឹងហើយយើងចូលមកដល់ទម្រង់មួយហ្នឹងគឺពួកបងប្អូនអ្នកនាងនេះអាចចុចកន្លែងនេះបានកន្លែងបញ្ចូលកាតទូរស័ព្ទកន្លែងនេះគឺធនាគារហ្នឹងគឺគេអត់ support នៅស្រុកខ្មែរទេគឺយើងអាចដកបានតែគេអត់ support អញ្ចឹងវាអត់ស្អីមានអញ្ចឹងហ្នឹងហើយអញ្ចឹងយើងអាចធ្វើការរកលុយតែបញ្ចូលកាតទូរស័ព្ទបានហើយអូខេហ្នឹងហើយយើងអាចឆ្លើយសំណួរមិញហ្នឹងយើងទៅឆ្លើយនឹងសំណួររបស់គេទៅត្រូវល្អអញ្ចឹងណាអញ្ចឹងគេអត់តន់ឲ្យលុយយើងទេនេះចុះអូខេអានេះកន្លែងរូបរបស់យើងអូខេយើងអាចអានទៅតាមហ្នឹងទៅអ្វីដែលពុកម៉ែបងប្អូនអ្នកគ្នាពីប្រវត្តិរូបរបស់ខ្លួនឯងហ្នឹងខ្ញុំឲ្យបានស្គាល់ពីប្រវត្តិរបស់អ្នកតាមរយៈការឆ្លើយសំណួរខ្លះខ្លះអំពីជីវប្រវត្តិរបស់អ្នកចូលបំពេញកិច្ចការនេះដើម្បីបើកទីផ្សារកិច្ចការពេញលេញអូខេយើងចុចអាខ្យូនឹងទៅយើងធ្វើការធ្វើការតាមគេទៅហើយយើងអានអសមួយមួយទៅអញ្ចឹងនេះគេឲ្យយើងរើសអាយុមកអញ្ចឹងយើងអាយុចន្លោះពីប្រហែលទៅប្រហែលអញ្ចឹងពី16ទៅនេះហើយប្រើស្រីនៅលីវមែនអូខេយើងនៅលាវដាក់នៅលាវមិនតន់នៅលាវយើងដាក់មិនតន់នៅលាវ
អូខេយើងមានមុខរបរអីយើងមើលតាមហ្នឹងទៅបើយើងជាសិស្សដាក់សិស្សទៅបើយើងជាបុគ្គលិកគឺយើងដាក់បុគ្គលិកទៅការងារផ្ទាល់ខ្លួនដាក់ការងារផ្ទាល់ខ្លួនអូខេឥឡូវខ្ញុំដាក់ការងារផ្ទាល់ខ្លួនហើយគេអញ្ចឹងយើងរើសចម្លើយណាដែលត្រឹមត្រូវទៅអូខេអូខេយើងមើលសំណួរគេនៅខាងលើនេះអញ្ចឹងប្រយ័ត្នដល់លេខសំណួរអានអត់ឃើញពុកម៉ែបងប្អូនអ្នកនេះអញ្ចឹងខ្ញុំពងអានសំណួរចឹងចំនួនគេស៊ូវិញមែនតើពុកម៉ែបងប្អូនអ្នកនេះអូខេឥឡូវខ្ញុំបានឆ្លើយសំណួរនោះគេអស់ហើយអូខេគឺយើងឆ្លើយតាមហ្នឹងទៅដែលខ្ញុំបានឆ្លើយមិញហ្នឹងអូខេអញ្ចឹងគឺនៅពេលដែលយើងឆ្លើយត្រូវឆ្លើយអីទៅគឺគេនឹងទម្លាក់លុយយើងហើយអញ្ចឹងកន្លែងនេះកន្លែងយើងណែនាំមិត្តភ័ក្តិអូខេនេះអញ្ចឹងយើងអាចណែនាំមិត្តភ័ក្តិបានចុចទៅយើងអាចចុចទៅមួយណាក៏បានដែរអូខេយើងអាចចុចទៅដូចជាទៅណាក៏បានដែរសំខាន់ឲ្យពុកម៉ែបងប្អូនអ្នកនេះចង់ទៅឆាតទៅគាត់ចឹងណាអូខេហ្នឹងហើយគឺអ្វីដែលខ្ញុំណែនាំគឺមានតែប៉ុណ្្នឹងទេសម្រាប់ការណែនាំជាមួយកម្មវិធីហ្នឹងចឹងនេះខ្ញុំបានឆ្លើយសំណួររបស់គេអស់ហើយអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូមួយហ្នឹងហើយលុយលែងនេះគឺនៅពេលរយៈពេលដូចជាកន្លះម៉ោងវានឹងផ្ញើចូលមកដល់កន្លែងហ្នឹងអូខេចឹងនៅពេលកន្លែងហ្នឹងបានមួយឡាយើងអាចធ្វើការបញ្ចូលកាតទូរស័ព្ទបានចឹងណាអូខេហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេជាមួយវីដេអូមួយហ្នឹងបើសិនជាមានចងល់កន្លែងណាអាច comment នៅខាងក្រោមហ្នឹងហើយអញ្ចឹងបើមានកំហុសខុសឆ្គងណាសូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនអ្នកគ្នាផងអូខេជួបគ្នានៅវីដេអូថ្មី